ឆ្នាំ2025ខែទី7នេះខ្ញុំសម្រេចគោលបំណងបានច្រើនខ្លាំងមែនតើខ្ញុំបានទិញអីរបស់ដែលខ្ញុំស្រឡាញ់ច្រើនហើយឥឡូវនេះខ្ញុំបានសម្រេចគោលបំណងធំមួយទៀតគឺខ្ញុំយកលុយមកធ្វើតែនិយាយទៅធ្វើសារឡើងវិញហ្មងតាមពិតតែនេះតែខ្ញុំទេគ្រាន់តែពីមុនវារៀងចាស់ចឹងណាតែឥឡូវនេះខ្ញុំបានធ្វើថ្មីសារជាថ្មីម្ដងទៀតហើយបរិបន្ទប់ទឹកអីដែលខ្ញុំចង់បានទៀតទៅប្រៀបដូចជា studio របស់ខ្ញុំថ្មីមួយអញ្ចឹងពេលមកធ្វើមួយថ្ងៃដំបូងហ្នឹងខ្ញុំគេងនៅហ្នឹងមកមុខខ្ញុំហូរឡើងមុនអញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តទៅគេងនៅក្រៅនាំតែធ្វើតេស្តហើយអញ្ចឹងណាអ្នកទាំងអស់គ្នាបន្ទាប់មកទៀតខ្ញុំមកមើលថ្ងៃទី2អានេះគេធ្វើមិនតាន់ធ្វើអីច្រើនទេគ្រាន់តែបានលេបថ្នាំវាយចុះវាយឡើងអីចឹងទៅហើយក៏មកញ៉ាំអីជាមួយម៉ាក់ប៉ាខ្ញុំជុំគ្នាខ្ញុំទិញអីយកមកឲ្យគាត់ញ៉ាំព្រោះដោយសារតែគាត់នៅមើលផ្ទះហ្នឹងហើយគាត់សម្រាននៅហ្នឹងចឹងទៅខ្ញុំទិញអីយកមកញ៉ាំអីជុំគ្នាមួយគាត់ដល់ដងប៉ាខ្ញុំនៅផ្ទះកបូលនៅបរិយកបូលអញ្ចឹងគាត់មកនៅនេះគេងនៅនេះមួយម៉ាក់អីអញ្ចឹងទៅពេលមកដល់ផ្ទះវិញខ្ញុំក៏ដែរពេកដែរជាមួយនឹង skin care ខ្ញុំប្រើជាមួយនឹង serum របស់បងផាដាក៏អូ the best ហ្មងខ្ញុំទៅមួយថ្ងៃមុនហូរអ្នកទាំងគ្នាហើយប្រើ serum នេះមកអូនិយាយមែនអាហូរនៅក្លៀតច្មោះហ្នឹងគឺបាត់អស់លេងហ្មងណាហើយលោទៅជាក់មុខហ្មងណាហើយបន្តមកទៀតខ្ញុំក៏ធ្វើការលាបជាមួយនឹង cream របស់បងផាដាអា cream mirror នេះលាបបានតាំងផឹកយប់ថ្ងៃមុន make up អីហ្នឹងលាបបានឯអ្នកទាំងគ្នាវាផ្ដោតសំណើមអីដែលសំខាន់លាបឲ្យមុខឡើងថ្លាដូចកញ្ចក់ហ្មងហើយប្រឌិតរបស់គាត់នឹងមានច្រើនមុខហើយមិនមានតែប៉ុណ្្នឹងទេតែនេះ skin care របស់ខ្ញុំមានតែតិចតិចចឹងឯងផ្សារយកតាណាអស់ព្រោះដោយសាររបស់ល្អអញ្ចឹងគេប្រើតែមួយមុខក៏ស្អាតដែរចា។